ជាសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះនឹងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល 1 ម៉ោងសម្រាប់ថ្ងៃពុធទី 8 ខែកុម្ភៈឆ្នាំ 2017ដែលផ្សាយចេញពីវិទ្យុ www.vayo.fm.com រឿងបាយធ្លីរឿងអាស្រូវប៉ប្រជាជនចង់ឲ្យប្តឹងតុលាការតែប៉សង្គ្រោះជាតិថាគ្មានប្រយោជន៍លោកអំសំអាតហួចិត្តដែលលោកជាជនរងគ្រោះខ្លាចតែជាជនសង្ស័យកិច្ចចរចាសន្តិភាពរវាងរដ្ឋាភិបាលហ្វីលីពីននិងក្រុមអូទាមអាចនឹងធ្វើទៅបានលោកស្រីឌីវ៉ូសខ្លាចជារដ្ឋមន្ត្រីអប់រំអាមេរិកដែលការបោះឆ្នោតមិនធ្លាប់មានព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវត្ថុខ្មែរអន្តរជាតិ ប្រធានស្ដាប់ជាទីគោរពព័ត៌មានជាតិជាដំបូងនេះគឺយើងនិយាយអំពីការបែកធ្លាយរឿងអាស្រូវប៉ប្រជាជនចង់ឲ្យប្តឹងតុលាការតែប៉សង្គ្រោះជាតិថាគ្មានប្រយោជន៍នៅប៉ុន្មានថ្ងៃកន្លងមកនេះមានបែកធ្លាយវីដេអូឃ្លីពពាន់ទៅនឹងរឿងអាស្រូវផ្លូវភេទដែលចោទថាជារបស់មេដឹកនាំនិងមន្ត្រីជាន់ខ្ពស់មួយចំនួននៃគណៈប៉សង្គ្រោះជាតិប៉ុន្តែរហូតមកដល់ពេលនេះនៅមិនទាន់មានបុគ្គលណាម្នាក់ចេញមកបកស្រាយនោះទេអ្នកនាំព
លោកសុកអេសានមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាបានបញ្ចេញមតិពាក់ព័ន្ធទៅនឹងការបែកធ្លាយវីដេអូឃ្លីបរឿងអាស្រូវស្នេហាផ្លូវភេទដែលមតិមួយចំនួនចោទថាជាសម្លេងរបស់មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកសុកអេសានបានលើកឡើងថាលោកមិនហ៊ានអះអាងថារឿងនេះជារឿងពិតនោះទេប៉ុន្តែបើចង់ដឹងការពិតលោកស្នើឲ្យមន្ត្រីគណៈបកសង្គ្រោះជាតិដែលមានឈ្មោះក្នុងវីដេអូទាំងអស់នោះ ក្លាហានចេញមុខមកដាក់ពាក្យប្តឹងជាផ្លូវការសមអន្តរាគមន៍ពីស្ថាប័នមានសមត្ថកិច្ចនិងតុលាការដើម្បីបើកការស៊ើបអង្កេតតាមលក្ខណៈបច្ចេកទេសលោកសុកអេសានបន្ថែមទៀតថាចំពោះអ្នកដែលហ៊ានលួចថតសម្លេងគេនឹងយកទៅចាប់ផ្សាយដោយគ្មានការអនុញ្ញាតនោះត្រូវទទួលទោសតាមច្បាប់ជាធរមានបើសិនជាតុលាការរកឃើញមែន ចំណែកការបកស្រាយតាមការយល់ឃើញនិងតាមនិន្នាការនយោបាយលៀបពណ៌គ្នាក៏នឹងត្រូវបញ្ចប់ផងដែរមន្ត្រីគណៈបកប្រជាជនកម្ពុជារូបនេះបានបញ្ជាក់ទៀតថាផ្ទុយទៅវិញបើសិនជាតំណាងរាជគណៈបកសង្គ្រោះជាតិទាំងនោះនៅតែសំងំមិនហ៊ានចេញមុខប្តឹងរកការប្រទេសបញ្ហានៅតែជាបញ្ហាដដែលនៅតែអូសបន្លាយវានឹងនាំដល់ការប្រទូសរ៉ាយនៅក្នុងសង្គមជាតិកាន់តែធំឡើងជាជាពុំខាន ឆ្លើយនឹងសំណួររបស់វិទ្យុ VAYO FM ថាមតិខ្លះបានចោទថាតុលាការសពថ្ងៃថិតក្រោមសម្ពាធរបស់គណៈបកប្រជាជនកម្ពុជាតែអាយដាមឆ្លើយតបយ៉ាងណាលោកសុកអេសានបានបកស្រាយថាមិនមែនដោយការចោទប្រកាន់នោះទេតុលាការធ្វើការមានវិជាជីវៈរបស់តុលាការមានក្រុមប្រឹក្សានៃអង្គចៅក្រមតាមដានត្រួតពិនិត្យការងាររបស់តុលាការមិនអាចធ្វើអ្វីតាមអំពើចិត្តនោះទេ លោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានបដិសេធមិនធ្វើអត្ថាធិប្បាយទេតាក់ទិនទៅនឹងការបែកធ្លាយសម្លេងចុងក្រោយនេះលោកយឹមសវណ្ណគ្រាន់តែបញ្ជាក់ថាយើងមានកិច្ចការងារច្រើនដើម្បីដោះស្រាយដូចជាបញ្ហាក្រីក្ររបស់ប្រជាពលរដ្ឋអំពើពុករលួយការកាប់បំផ្លាញធនធានធម្មជាតិជាដើមនេះជាអ្វីដែលគណៈបកសង្គ្រោះជាតិផ្ដោតយកចិត្តទុកដាក់ គូបញ្ជាក់ថាការពីពេលថ្មីៗនេះនៅលើបណ្ដាញសង្គមFacebookមួយដែលមានឈ្មោះថាសីហាបានបញ្ចេញរឿងរ៉ាវអាស្រូវផ្លូវភេទចោទថាជាសម្លេងរបស់មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិចំពោះរឿងរ៉ាវនេះមតិខ្លះបានយល់ថាគឺជារឿងពិតពីព្រោះទាំងសម្លេងនិងសកម្មភាពស៊ីគ្នាទៅនឹងការអនុវត្តជាក់ស្ដែងគ្មាននរណាមួយអាចបន្លំសម្លេងម្ចាស់ដើមបានទេ ប៉ុន្តែមតិខ្លះទៀតបានយល់ថានេះជាយុទ្ធនាការប្រដិតរឿងដើម្បីធ្វើបាបគណៈបកសង្គ្រោះជាតិមុនការបោះឆ្នោតមកដល់ ព័ត៌មានជាបន្តនេះគឺលោកអំសំអាតហួសចិត្តដែលលោកជាជនរងគ្រោះខ្លាចតែជាជនសង្ស័យលោកអំសំអាតមន្ត្រីឃ្លាំមើលសមនុស្សនៃអង្គការលីកាដូបានសម្ដែងការហួសចិត្តខណៈដែលលោកនឹង
ខណៈដែលលោកនៅលោកច័ន្ទពុទ្ធិសៈតំណាងសហគមន៍បង្កក់ដែលជាជនរងគ្រោះពីអំពើហិង្សាត្រូវបានតឡាការកោះហៅក្នុងនាមជាជនសង្ស័យទៅវិញលោកអំសំអាននិងលោកច័ន្ទពុទ្ធិសៈត្រូវបានគេកោះហៅឲ្យចូលខ្លួនបំភ្លឺចំពោះមុខប្រធានញ្ញានៅរសៀលថ្ងៃទី8ខែកុម្ភៈឆ្នាំ2017រីកាព័ត៌មាននេះជូនដោយអឿនភិរា នៅម៉ោង2រសៀលថ្ងៃទី8ខែកុម្ភៈនេះលោកអ៊ុំសមត្ថនិងលោកច័ន្ទពុទ្ធិសៈនឹងចូលខ្លួនបំភ្លឺនៅតុលាការបន្ទាប់ពីរងបណ្ដឹងពីក្រុមសន្តិសុខខណ្ឌដូនពេញពាក់ព័ន្ធទៅនឹងអំពើហិង្សាកាលពីថ្ងៃទី10ខែតុលាឆ្នាំ2017កន្លងទៅអង្គការសិទ្ធិមនុស្សលីកាដូអះអាងថាលោកអ៊ុំសមត្ថនិងលោកច័ន្ទពុទ្ធិសៈត្រូវបានទទួលរងរបួសយ៉ាងធ្ងន់ធ្ងរដោយការប្រព្រឹត្តអំពើហិង្សាពីសំណាក់ក្រុមសន
ngày tì bàm bay khai công phía nít thà. Lúc mình ca hồ chất khám miền vây nâng thái mình tỏa bì tù lạ cá, có hai tờ bóng phá lưu khăn niêm chỉ chôn song sai bạp nì. Lúc ông xa mạc bình chạy thà, nơi bìa cát ông phương hàng xa nút, tờ bán kì mơ khơn chỉ tụ tờ thà lúc tờ bán cọm xa nơi sốc, vì đóng tiền cầm ráo, hai cơ bán đã bị bắt đăng nơi bóng cổ bán mùa thán đam bay xa vay ở rô giúp đề thoa phong đại. Mình tờ đầy sật mạng rụp ní áng thà cọm xa nơi sốc, đã có sáng xung nông rừng ní, miền chạy tờ ná thuở ai bác bó đòi mốc mó ra thà bí bán nâng thà bán xa mạng đặc kịch. Đó chính là lô công phí vô nếu ai nhà thó bị nứt mớ xung nông rừng ní làng vinh. Vì cụ ở khu mạng yên hay khi em đang kịch thà mùi cọm tôi ra viên xong xong trăm bộ môi nè hay nâng nẹ để có sáng xung nông rừng nâng cứ gọt miền chạy tờ ná ấy để chẳng thuở ai bác bó đòi mốc mó ra thà bí bán để gọt hiên ខ្មៅខ្មៅទៅសរដូច្នេះជំនវិញបញ្ហានេះដែរលោកអ៊ំសមត្ថក៏សង្ឃឹមថាក្រោយពេលដែរលោកជួបំភ្លឺហើយព្រះរាជអាជ្ញានឹងផ្ដល់យុត្តិធម៌ដល់លោកក្នុងនាមជាជនរងគ្រោះនិងស្វែងរកជនដែលដល់មកផ្ដន់ទានទោសតាមច្បាប់បើតាមលោកថៃកំសាន្តនាយកអង្គការលីកាដូបានចាត់ទុកការកោះហៅអ្នកការពារសិទ្ធិមនុស្សលោកអ៊ំសមត្ថនិងលោកច័ន្ទពុទ្ធិស័ក្តិក្នុងនាមជាជនសង្ស័យគឺបង្ហាញពីភាពលំអៀងរបស់អាជ្ញាធរប្រឆាំ
ខ្ញុំសូមអរគុណមានអំពើហិង្សានេះបន្តទៀតនិងកំពុងថតសកម្មភាពលោកថានេះគឺជាតនភាពរបស់ក្រុមសន្តិសុខដែលបានប្រព្រឹត្តអំពើហិង្សាគុំបញ្ជាក់ថាការពីថ្ងៃទី10ខែតុលាឆ្នាំ2016អំឡុងពេលក្បួនខ្នងទិវាសិទ្ធិមនុស្សថានពិភពលោកលោកអំសមត្ថបានទៅចូលរួមខ្លំមើលរីឯលោកច័ន្ទពុទ្ធិសៈជាអ្នកថតសកម្មភាពនៃព្រឹត្តិការណ៍នោះនៅពេលនោះក្រុមសន្តិសុខដឹកនាំដោយលោកកឹមវឌ្ឍាប្រធានសន្តិសុខខណ្ឌដូនពេញ បានបិទផ្លូវរារាំងឆក់យកស្គរឆៃយ៉ាំនិងបដាពីអ្នកដាងហែកក្បួនខណៈពេលនោះក្រុមសន្តិសុខបានព្រួតគ្នាអ្វីទៅលើលោកអ៊ុំសមត្ថនិងលោកច័ន្ទពុទ្ធិសៈទាំងកំរោលបណ្ដាលឲ្យអ្នកទាំងពីររងរបួសហៅមុខមាត់ដែលករណីនេះមានទាំងរូបថតវីដេអូនិងសាកសេជាច្រើនបញ្ជាក់ពីការអ្វីដំយ៉ាងអាក្រក់នោះផងដែរ បណ្ដាទៀមទាសំណងជំងឺចិត្តមកភ័យ5ម៉ឺនដុល្លារពីលោកសំរងស៊ីត្រូវបានកញ្ញាធីសវណ្ណថាផ្លាស់ប្ដូរមកទាជំងឺចិត្ត50ម៉ឺនដុល្លារវិញក្នុងនោះកញ្ញាធីសវណ្ណថាក៏បានចាត់ទុកលោកសំរងស៊ីថាជាអ្នកនយោបាយដូចក្មេងដែលថ្លែងសារនយោបាយធ្វើប៉ះពាល់កិត្តិយសរបស់ខ្លួនរីកាព័ត៌មាននេះជូនដោយសេងបារាំងកញ្ញាធីសវណ្ណថាថាលោកសំរងស៊ីដូចកូនក្មេងលេងបាយលោកបាយឡដែលថ្លែងសារនយោបាយធ្វើឲ្យប៉ះព
tiêm tia xâm nông chùm ngư chất bị bọt bò ra hà kê chỉ xa thiên nạ. Cả thái bài bình thư lãng cao chô chá lai bòm phlư khăn nông tòa la ca cổng phân nông bình. Nó bực ngay tì bàm bì khai cùng phía đòi khăn nông nút. Cả nhà thi xa văn tha bàn tràn chào rò xa tiền lái. Đại kê chai chai to to khăn nông bàn đàn sẵn cung đòi xong xài thá. Chỉ xa chlong chá lai rò viên cả nhà chỉ mùi lục nì dụ rọt mần trầy hồn sáng. Đâm bây rộng vị thi bóng bay cả nạp bạc xong cửu chiến. Cô ta nắng cứ nhóm mang bạc chế ái ta. Nhóm mang bạc để xài rồi hai hai khiêm của bạn phát đăng xoay anh đọc này để thuê nước mang hai chiếc cái xe. Tệ tông là nhóm phát đăng ở trong phố lục xàm tí. Tí mối cứ lục xàm tí. Nhóm cả thà quạt phòng ní quạt giấy ní cứ quạt thuê đôi dấu bay quá đôi bảy lọc bảy lo đôi con mình chăng. Hay quạt khói mà quạt chi dìm đọc xài xe anh giấy nặng. Hay ở nhóm cả trang bạc càng bạc trẻ đấy. Đôi khi mang bạc càng lực muốn đặc biệt phát đăng từ bốn nhóm phát đăng do ở trong nó. Mà thay pram mơn đã là phân tách nhóm bạc càng mà xa tiết lực nít ca ở tiêm tiêu xâm nóng chúng ta đang miên cao phát đồ. Cứ ở nhóm phát đăng do chúng luôn ở bì rôi liên riêng. Mà dạng vinh tiết bẹo quan tần năng xâm nóng chúng ta chật vĩnh. Cả nhà thi xa văn tha bàn phát đồ bì ca tiêm tiêu bì mà phải mơn đô la từ 20 mơn đô la vĩnh. Cả phát đồ tiêm tiêu xâm nóng chúng ta chật ní.
ត្រូវបានមេធាវីការពារក្តីឲ្យកញ្ញាធីសវណ្ណថាលោកលីចន្ទុលាបញ្ជាក់ថាដោយសារតែអំពើនៃបរហាគេនេះមានលក្ខណៈប៉ះពាល់ដល់កិត្តិយសបុគ្គលខ្លាំងហើយអំពើនៃបរហាគេនេះកាន់តែយូរសំណងជំងឺចិត្តក៏កាន់តែច្រើនផងដែរយ៉ាងណាក៏ដោយបណ្ដឹងរបស់កញ្ញាធីសវណ្ណថាការពីដំបូងឡើយបានប្តឹងលោកសំរងស៊ីពីបទបរហាគេជាសាធារណៈ នឹងទីមទាសំណងជំងឺចិត្តចំនួន21ដុល្លារខណៈលោកហ៊ុនសែនក៏បានប្តឹងលោកសំរងស៊ីក្នុងសំណុំរឿងដូចគ្នានេះដោយទីមទាសំណងជំងឺចិត្ត1លានដុល្លារបន្ទាប់ពីប្រធានគណៈបក្សសង្គ្រោះជាតិរូបនេះលើកឡើងថាលោកហ៊ុនសែនសោកលួយ1លានដុល្លារដល់កញ្ញាធីសវណ្ណថាឲ្យបំបែកគណៈបក្សសង្គ្រោះជាតិការពីពេលកន្លងទៅក្នុងជំនួបជាមួយអ្នកគ្រប់គ្រងនៅទីក្រុងប៉ារីសប្រទេសបារាំង ក្រុមប្រឹក្សាអន្តរសាសនានិងរៀបចំកម្មវិធីស្តីពីការប្រឆាំងការជួញដូរមនុស្សតាមបែបសាសនានៅថ្ងៃទី8ខែកុម្ភៈនេះកម្មវិធីនេះមានការចូលរួមពីដំណាងរបស់សាសនានិមួយៗដូចជាព្រះពុទ្ធសាសនាគ្រិស្តសាសនាឥស្លាមសាសនាតំណាងសាសនានិមួយៗនិងសម្ដែងព្រះធម៌ឬអធិដ្ឋានទៅតាមជំនឿរបស់សាសនារៀងៗខ្លួនក្នុងន័យឲ្យប្រជាពលរដ្ឋគ្រប់និន្នាការសាសនាទាំងអស់ទទួលស្គាល់និងគោរពតម្លៃមនុស្សលោកបូជាចារ្យអ៊ុនសុនជាបូ
ក៏បានបង្ហាញពីការសាមគ្គីការរួមរំគ្នារវាងសាសនាផ្សេងៗនៅក្នុងប្រទេសកម្ពុជាផងដែរចាប្រិមនស្ដាប់ជាទីគោរពយើងនឹងធ្វើមកលម្អិតព័ត៌មាននេះនៅក្នុងនាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដល់អូនសុកឡានាពេលបន្តិចទៀតនេះ ចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលម្អិតគ្រប់រឿងរ៉ាវស្ដាប់វិទ្យុ VAYO FM ព័ត៌មានជាទីបន្តនេះគឺអ្នកបើកបរយានយន្តក្នុងភាពស្រវឹងត្រូវជាប់ពន្ធនាគារមេត្រាចិត្តសិបប្រាំពីថ្មីនៃច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកបានចែងថាជនណាបើកបរយានយន្តនៅពេលដែលខ្លួនស្ថិតនៅក្នុងភាពស្រវឹងដោយមានចិត្តអកលចាប់ពី0ក្បៀស40ក្រាមក្នុងមួយលីត្រក្នុងមួយ1.8 0ក្បៀស80មីលីក្រាមក្នុងមួយលីត្រឬចាប់ពី0ក្បៀស40មីលីក្រាមក្នុងមួយលីត្រឈាមឡើងទៅត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី1ខែទៅ
ច្បាប់ចរាចរណ៍ផ្លូវគោកថ្មីត្រូវបានព្រះមហាក្សត្រកម្ពុជាឡាយព្រះហរិខាដោយប្រើប្រាស់នៅដើមឆ្នាំ2017នេះមេត្រា1ចំនួនដែលបានកែប្រែនៅក្នុងច្បាប់នេះបានរឹតបន្តឹងជាងមុនទៅលើបទល្មើសបើកបរយានយន្តក្នុងភាពស្រវឹងបើកបរដែលគ្មានប័ណ្ណបើកបរនិងអ្នកបើកបរគ្មានប័ណ្ណសម្គាល់យានយន្ត បតាមិត្រាចិត្តប្រាំថ្មីបានកំណត់ថាជនដែលបើកបរយានយន្តគ្មានប័ណ្ណបើកបរឬក្នុងរយៈពេលដែលបានបើកបរត្រូវបានដកហូតឬផ្ជួលទុកក៏ត្រូវផ្តន្ទាទោសដាក់ពន្ធនាគារ6ខែទៅ6ខែនិងពិន័យជាប្រាក់ពី8សែនរៀលទៅ4លានរៀលរីឯមេត្រា81ថ្មីបានចែងថាជនណាប្រើប្រាស់យានយន្តដោយគ្មានប័ណ្ណសម្គាល់រថយន្តឬគ្មានផ្លាកលេខសម្គាល់រថយន្តត្រូវផ្តន្ទាទោសចាប់ពន្ធនាគារពី6ថ្ងៃទៅ1ខែ នឹងពីនៅជាប្រាក់ពី8សែនរៀលដល់4លានរៀលនៅក្នុងបទល្មើសទាំង3ខាងលើនេះប្រសិនបើម្ចាស់យានយន្តទាំងនោះនៅតែមិនរៀងចាល់ហើយប្រព្រឹត្តបទល្មើសដដែលក្នុងអំឡុងពេល6ខែគឺចាប់ពីការពីនៅអន្តរការលើកមុនមិនតែប៉ុណ្ណោះច្បាប់ថ្មីនេះក៏តម្រូវឲ្យអ្នករួមដំណើរទាំងអស់ដែលជិះឬក៏អីខាងក្រោយនៃរថយន្តត្រូវពាក់ខ្សែក្រវ៉ាត់សុវត្ថិភាពផងដែរ គូបញ្ជាការពីដើមឆ្នាំ2007រដ្ឋាភិបាលកម្ពុជាបានធ្វើវិសោធនកម្មច្បាប់ចរាចរណ៍ផ្លូវគោកត្រង់មាត្រា8មាត្រា40 61 62និងមាត្រា90ក្លឹមសារច្បាប់ទាំង9មាត្រានេះគឺទាក់ទងទៅនឹងការលុបចោលប័ណ្ណបើកបរប្រភេទក.1ការផ្ទេរកម្មសិទ្ធិយានយន្តការបើកបរដោយគ្មានប័ណ្ណបើកបរការប្រើប្រាស់យានយន្តដោយគ្មានប័ណ្ណសម្គាល់និងស្លាកលេខ ការបើកបរក្នុងស្ថានភាពស្រវឹងនិងការពាក់ខ្សែក្រវ៉ាត់សុវត្ថិភាពទាំងអ្នកបើកបរនិងអ្នករួមដំណើរព័ត៌មានជាតិជាបន្តនេះគឺអ្នកអធិប្បាយព័ត៌មានកីឡាលោកម៉ាសេរីបានទទួលមរណភាពហើយពិធីករព័ត៌មានកីឡាលេខធ្លោមួយរូបរបស់កម្ពុជាគឺលោកម៉ាសេរីបានទទួលមរណភាពហើយនៅព្រឹកថ្ងៃទី8ខែកុម្ភៈឆ្នាំ2017នេះនៅមន្ទីរពេទ្យរុស្ស៊ី
ស្មាគមជនជាតិកូរ៉េនៅកម្ពុជានិងសមាគមក្លូបាល់គូតភីផលសេរីងអវ័យនឹងថ្លែងមិនទាន់ពីតុលាការអៀនហើយខ្ញុំនៅតែគិតថាមួយក្រុមជាប់ជាតិនឹងថ្លែងមិនទាន់ពីតុលាការអៀនហើយខ្ញុំនៅតែគិតថាមួយក្រុមជាប់ជាតិនឹងថ្លែងមិនទាន់ពីតុលាការអៀនហើយខ្ញុំនៅតែគិតថាមួយក្រុមជាប់ជាតិនឹងថ្លែងមិនទាន់ពីតុលាការអៀនហើយខ្ញុំនៅតែគិតថាមួយក្រុមជាប់ជាតិនឹងថ្លែងមិនទាន់ពីតុលាការអៀនហើយខ្ញុំនៅតែគិតថាមួ
អនុសរណយោគយល់គ្នាលើគម្រោងចោះជួយប្រជាពលរដ្ឋក្រីក្រតាមមូលដ្ឋានដើម្បីចែករំលែកបទពិសោធន៍និងប្រព័ន្ធជាច្រើនរបស់ប្រទេសកូរ៉េនិងធ្វើការសម្លឹងមើលទៅអនាគតព្រមទាំងដំណើរការជាក់ស្ដែងលើបញ្ហាវិជ្ជាសាស្ត្រសុខាភិបាលដូចជាដំហែតំសុខភាពចាស់ជរានិងបញ្ហាសុខភាពមាត់ធ្មេញដែលកម្ពុជានឹងជួបប្រទះនៅថ្ងៃអនាគត អនុសរណយោគយល់គ្នានេះធ្វើឡើងនាព្រឹកថ្ងៃទី7ខែកុម្ភៈឆ្នាំ2567នៅមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាកូរ៉េនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញ ប្រធានសមាគមជនជាតិកូរ៉េនៅកម្ពុជាបានថ្លែងឲ្យដឹងថាកាលពីមិនទាន់សហការជាមួយនឹងសមាគម Global Good People Sharing Association សមាគមក៏មានសកម្មភាពរបស់ខ្លួននៅតាមបណ្ដាខេត្តមួយចំនួនដូចជាខេត្តកំពង់ស្ពឺខេត្តកំពង់ឆ្នាំងខេត្តកោះកុងជាដើមលោកបានបញ្ជាក់បន្ថែមថាគម្រោងចោះតាមមូលដ្ឋានធ្វើជារៀងរាល់មួយខែម្ដងដោយដឹកនាំយុវជនស្ម័គ្រចិត្តកម្ពុជាកូរ៉េដើម្បីបំពេញការងារជួយប្រជាពលរដ្ឋប្រមាណជា ដោយឡែកប្រធានសមាគមGlobal Good People Sharing Association បានលើកឡើងក្រោយចុះអនុសរណថាលោកមានក្តីរីករាយដែលបានរួមសហការជាមួយនឹងសមាគមជនជាតិកូរ៉េនៅកម្ពុជាលើការជួយប្រជាពលរដ្ឋក្រីក្រតែកតឹងទៅនឹងបញ្ហាសុខភាពសាធារណៈតាមមូលដ្ឋាននេះលោកបានឲ្យដឹងទៀតថានេះគឺជាលើកដំបូងហើយនៅកម្ពុជាដែលសមាគមរបស់លោកចុះមកធ្វើការបន្តពីបានចុះជួយប្រជាជនក្រីក្រនៅតាមតំបន់ផ្សេងៗទៀតដូចជានៅបណ្ដាទ្វីបអាហ្វ្រិកជាដើមបន្ថែមពីនោះ ក្រោយពីបានពិនិត្យឃើញទិដ្ឋភាពតាមមូលដ្ឋាននៅកម្ពុជាលោកក៏មានបំណងចង់បង្កើតមណ្ឌលសុខភាពសាធារណៈនៅតាមទីជនបទដើម្បីជួយព្យាបាលប្រជាពលរដ្ឋកម្ពុជាជាពិសេសមនុស្សចាស់និងកុមារផងដែរសូមជម្រាបថាយុទ្ធនាការចុះបញ្ជ្រាបចំណេះដឹងទាក់ទងទៅនឹងបញ្ហាសុខភាពសាធារណៈជាពិសេសបញ្ហាសុខភាពមាត់ធ្មេញនេះមិនគ្រាន់តែសម្រាប់រយៈពេលខ្លីប៉ុណ្ណោះទេតែជាការបង្កើតទម្រង់និរន្តរភាពមួយដោយអភិវឌ្ឍតម្រូវការម
ប្រជាជនកម្ពុជានៅតាមមូលដ្ឋានព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ ចាប់ប្រិមិត្តស្ដាប់ជាទីមេត្រីងាកចេញពីព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺនិយាយអំពីលោកស្រីឌីវ៉ូសខ្លាចជារដ្ឋមន្ត្រីអប់រំអាមេរិកដោយការបោះឆ្នោតមិនធ្លាប់មានក្នុងការបោះឆ្នោតក្នុងព្រឹទ្ធសភាទទួលបានសំឡេងប្រជាជនស្របស្មើគ្នាឲ្យលោកស្រីឌីវ៉ូសទទួលដំណើររដ្ឋមន្ត្រីអប់រំថ្មីអាមេរិកតែតផលគួរឲ្យភ្ញាក់ផ
Pence ban samrach bachnat kwamtro luk srey Bestie DeVos nek knong prasaphi samachak khang kanapa satherana rat mien 52 ka ai knong 100 ka ai ko pantae samachak prasaphi 2 neak nei kanapa ni ban bachnat prachang luk srey DeVos tpu oy samleng prachang smar khnie ning samleng kwamtro 50 tol ning 50 doichne luk anupratthania tpadai Mike Pence បានសម្រេចបោះឆ្នោតគាំទ្រលោកស្រី Davos ហើយលោកបានក្លាយជាអនុប្រធានាធិបតីអាមេរិកទី1ដែលធ្វើដូច្នេះសូមបញ្ជាក់ថាលោកស្រី Bestie DeVos មានអាយុ 56 ឆ្នាំក្រោយប្រកាសលទ្ធផលក្នុងព្រឹទ្ធសភាកាលពីថ្ងៃទី 7 ខែកុម្ភៈលោកស្រីបានទទួលតំណែងជារដ្ឋមន្ត្រីក្រសួងអប់រំទី 11របស់អាមេរិកលោកស្រីគឺជាអ្នកជំនួយដ៏ល្បីល្បាញមួយរូបនិងជាសប្បុរសជនបានរួមចំណែកនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតផងដែរ
លោកស្រីដេវ៉ូសពុំមានបទពិសោធន៍ពាក់ព័ន្ធនឹងកិច្ចការអប់រំទេជាហេតុធ្វើឲ្យមានការជំទាស់នឹងការជ្រើសរើសរបស់លោកដូណាល់ត្រាំរហូតមានការបោះឆ្នោតប្រឆាំងក្នុងព្រឹទ្ធសភាយ៉ាងភ្ញាក់ផ្អើល ព័ត៌មានអន្តរជាតិជាបន្តនេះគឺកិច្ចប្រជុំពិភាក្សាពីបទឈប់បាញ់នៅស៊េរីបានធ្វើឡើងនៅក្នុងប្រទេសកាហ្សាក់ស្ថានកិច្ចប្រជុំបច្ចេកទេសគ្រប់គ្រងបទឈប់បាញ់នៅស៊េរីបានធ្វើឡើងកាលពីថ្ងៃទី 6 ខែកុម្ភៈនៅទីក្រុងអាស្ដាណាប្រទេសកាហ្សាក់ស្ថានភាគីចូលរួមក្នុងកិច្ចប្រជុំនោះមានដំណាងមកពីប្រទេសអ៊ីរ៉ង់រុស្ស៊ីសូដានីតូគីនិងដំណាងមកពីអង្គការសហប្រជាជាតិនៅក្នុងកិច្ចពិភាក្សាចូលរួ
ដោយសមាជិកនៃក្រុមចរចាសន្តិភាពរដ្ឋាភិបាលត្រឡប់មកផ្ទះវិញនេះបានតាមការលើកឡើងរបស់រដ្ឋមន្ត្រីក្រសួងការពារជាតិហ្វីលីពីននៅថ្ងៃទី7កុម្ភៈការប៉ះទង្គិចគ្នាបានកើតឡើងជាច្រើនកន្លែងហើយមានដឹកនាំក្រុមឧទាមមួយចំនួនក៏ត្រូវបានចាប់ខ្លួន ប៉ុន្តែបន្ទាប់បីជំនាញបញ្ហានេះក៏ដោយរដ្ឋមន្ត្រីការពារជាតិនៅតែអះអាងថាការចរចានៅតែអាចធ្វើទៅបានលោកបន្តថាប្រធានាធិបតីហ្វីលីពីនពិតជាមិនបានបិទទ្វារចំពោះការចរចានោះទេដោយរដ្ឋាភិបាលនៅតែបើកចំហរកិច្ចចរចានេះប្រសិនបើវានៅតែផ្ដល់ផលប្រយោជន៍ដល់ប្រទេសហ្វីលីពីនលោកឌូទេតេបាននិយាយថាលោកនឹងបោះជំហានទៅមុខទៀតដើម្បីនាំមកនូវសន្តិភាពនិងបន្តកិច្ចចរចាដោះលែងពួកមេដឹកនាំក្រុមឧទាម ក៏ប៉ុន្តែកិច្ចខិតខំប្រឹងប្រែងរបស់លោកមិនដែលទទួលបានការឆ្លើយតបពីពួកកុម្មុយនីសដែលបានទាញយកផលប្រយោជន៍ពីកិច្ចពិភាក្សានោះទេនៅចុងសប្តាហ៍នេះប្រធានាធិបតីហ្វីលីពីនបានប្រកាសថារដ្ឋាភិបាលបានលុបចោលបទឈប់បាញ់គ្នាជាមួយកងទ័ពប្រជាជនថ្មីដែលបាននិយាយថានេះជាក្រុមភេរវកដែលជាក្រុមដ៏ធំហើយវាក៏ជារឿងមួយដែលមិនអាចទទួលយកបានបើទោះបីជារដ្ឋាភិបាលបានផ្ដល់ដីសម្បត្តិឲ្យក៏ដោយ បាយយោងតាមការចុះផ្សាយរបស់សារព័ត៌មានឆ្នែលUSA សមាជិកផងដែរថាការចរចាសន្តិភាពរវាងភាគីទាំងពីរបានកើតឡើងនៅពេលដែលពួកគេជួបគ្នានៅប្រទេសន័រវេសកាលពីខែសីហាហើយមកទល់នឹងពេលនេះភាគីទាំងពីរបានចរចាគ្នាក្នុងជុំទី3ហើយក៏ប៉ុន្តែការចរចាមិនទៅមុខសោះតាមគម្រោងពួកគេនឹងជួបចរចាជុំថ្មីនៅខែនេះការចរចាបានបរាជ័យដោយសារក្រុមឧទាមទាមទារឲ្យមានការដោះលែង អ្នកទស្សនានយោបាយចំនួន400នាក់នៅក្នុងនោះរួមមានបរមនៈដែលបានសម្លាប់យោធាជាន់ខ្ពស់អាមេរិកមួយរូបកាលពីឆ្នាំ1989ផងដែរខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដ មិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗត្រូវបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូអេហ្វអឹមជាដៃគូផ្តល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ ចាប់ប្រិមត្តដាប់ជាទីមេត្រីលោកអ្នកកំពុងតែស្ដាប់កម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវិយោកម្មវិធីផ្សាយបន្តគឺជានាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយអ៊ុនសុកឡានៅយ៉ាងពីរលោកអ៊ុនសុនលើកឡើងថាកម្មវិធីសាសនាស្ដីពីការប្រឆាំងការជួញដូរមនុស្សគឺឆ្លុះបញ្ចាំងពីសាមគ្គីភាពសាសនានិងបន្តមកទៀតគឺជានាទីវិភាគព្រឹត្តិការណ៍អន្តរជាតិដែលរៀបចំជូនដោយពេញផែនៅយ៉ាងពីររុស្ស៊ីប្រាយុទ្ធសាស្ត
Thank you.
ក្នុងនៃឲ្យប្រជាពលរដ្ឋក្រុមនៅនៃការសាសនាទាំងអស់ទទួលស្គាល់និងគោរពតម្លៃមនុស្សលោកបោជាចាអ៊ុនសុនជាបោជាចាទទួលខុសត្រូវនៅមណ្ឌលសកម្មភាពប្រសែនុនៃព្រះសហគមន៍កាតូលិកភូមិភាគ លោកគឺជាបោជិចាតទួលខុសត្រូវនៅមណ្ឌលសកម្មភាពព្រះសីហនុនៃព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញចាលោកបោជិចាអ៊ុនសុនគឺនៅថ្ងៃពុធគឺក្រុមប្រឹក្សាអន្តរសាសនាដែលមានតំណាងមកពីខាងព្រះពុទ្ធសាសនាគ្រិស្តសាសនានិងអ៊ីស្លាមសាសនានឹងរៀបចំកម្មវិធីអធិដ្ឋានទូលអង្វរព្រះជាម្ចាស់តាមជំនឿរបស់សាសនានីមួយៗនៅក្នុងទិវាប្រឆាំងការជួញដូរមនុស្សចាជាដំបូងខ្ញុំចង់ឲ្យលោកបោជិចានឹងជំរាបថាតើកម្មវិធីនេះរៀបច
ក្នុងទិវាប្រឆាំងការជួញដូរមនុស្សអញ្ចឹងថាតើតាមក្រមព្រះសន្តរសាសនាការជួញដូរមនុស្សនឹងមានការកើនឡើងឬក៏មានការថយចុះឬក៏យ៉ាងម៉េចបានជារៀបចំកម្មវិធីនៅក្នុងទិវាប្រឆាំងការជួញដូរមនុស្សចា៎ ក្នុងប្រទេសយើងទេមិនមែនគ្រាន់តែមាននៅក្នុងប្រទេសយើងប៉ុន្តែមាននៅក្នុងពិភពលោកដែលមានបញ្ហា
ខ្ញុំសូមអរគុណលោកបូជាចារអ៊ុនសុនដែលជាបូជាចារទទួលខុសត្រូវនៅមជ្ឈមណ្ឌលសកម្មភាពព្រះសីហនុនៃព្រះសហគមន៍កាតូលិកភូមិភាកភ្នំពេញដែលបានផ្ដល់កិច្ចសម្ភាសជាមួយវត្តសុបយោជចារខ្ញុំសូមជម្រាបលោកបូជាចារអ៊ុនសុនចា៎អរគុណមកគុណច្រើនបាទអរគុណសុកឡាដែលបានរៀបចំជូននៅនាទីហេតុការណ៍សំខាន់ដែលនិយមពីលោកអ៊ុនសុនលើកឡើងថាកម្មវិធីសាសនាស្ដីពីការប្រឆាំងការជួញដូរមនុស្សឆ្លុះបញ្ចាំងពីសាមគ្គីភាពស
រុស្ស៊ីគឺជាប្រទេសមហាអំណាចធំបំផុតមួយក្នុងចំណោមអាមេរិកនិងចិនក្រោយសង្គ្រាមត្រជាក់បញ្ចប់រុស្ស៊ីបានសម្ងំលាក់ខ្លួនហើយហាក់បាត់បង់ប្រជាប្រិយភាពផងដែរប៉ុន្តែបច្ចុប្បន្នខ្លាឃ្មុំតកមួយនេះកំពុងងើបឡើងវិញយ៉ាងបានពង្រីកចំណងមិត្តភាពជាមួយប្រទេសជាច្រើននៅលើពិភពលោកដើម្បីស្ដារមុខមាត់និងចងខ្សែជាមហាអំណាចដល់ល្បីល្បាញដោយការនៅជាសហភាពសូវៀតតារុស្ស៊ីបាននឹងកំពុងប្រើប្រាស់គោលនយោបាយការប
ប្រទេសមួយដែលបានសំណំក្រោយពីសង្គ្រាមជាតិមួយលំទៅមានន័យថាសម័យសង្គ្រាមជាតិឬសម័យនៃការរត់ប្រណាំងគ្នានៅក្នុងកម្ពុជាអញ្ចឹងខ្ញុំចង់សាកសួរលោកសូចន្ទាដែលលោកជាអ្នកតាមដានស្ថានភាពអន្តរជាតិមួយរូបដែរថាតើបច្ចុប្បន្ននេះរុស្ស៊ីបានកំពុងប្រើប្រាស់នៅគោលនយោបាយការបរទេសឬក៏យុទ្ធសាស្ត្រយ៉ាងដូចម្តេចខ្លះទៅបាទដើម្បីទទួលបានប្រជាប្រិយភាពជាប្រទេសមហាអំណាចមួយដ៏អស្ចារ្យ
ប្រសិនជាគោលនយោបាយស្រាវអត់
បើទោះបីជាមិនទាន់មានរបាយការណ៍ស្រាវជ្រាវជាក់លាក់ក៏គេសង្កេតឃើញថាបច្ចុប្បន្ននិន្នាការនៃការប្រើប្រាស់បណ្ដាញសង្គមកំពុងមានការចាប់អារម្មណ៍ច្រើនពីប្រជាពលរដ្ឋទូទៅនៅក្នុងបរិបទសង្គមកម្ពុជាប្រមាណឆ្នាំចុងក្រោយនេះដំណឹងនិងព្រឹត្តិការណ៍ជាច្រើនត្រូវបានចែកចាយជាហូរហែតាមបណ្ដាញសង្គមនានាជាពិសេស Facebook ជាដើមទំនោរនៃការប្រើប្រាស់បណ្ដាញសង្គមទាំងនេះវាបាននាំមកនូវផលវិជ្ជមាននិងអវិជ្ជមានផងដែរ ដែលមិនពិបាកក្នុងការស្វែងរកទិញកសែតឬទស្សនាវដ្តីដែលផ្ទាល់តែទន្ទឹមនឹងនោះបណ្ដាញសង្គមបានបង្កឲ្យបរិយាកាសជាច្រើនត្រូវពុលផងដែរដូចជាការបំពងព័ត៌មានការបង្ហោះរូបភាពដែលប៉ះពាល់ដល់ក្រមសីលធម៌វិជ្ជាជីវៈនិងប៉ះពាល់ដល់សេចក្តីថ្លៃថ្នូរបុគ្គលជាដើមបើដូច្នេះតើរឿងរ៉ាវនិងព្រឹត្តិការណ៍ជាច្រើនដែលត្រូវបានចែកចាយតាមបណ្ដាញសង្គមជាព័ត៌មានឬទេ ហើយវាអាចជាជាក់បានឬយ៉ាងណាជាយុវជនម្នាក់ដែលចូលចិត្តតាមដាននិងចែកចាយបន្តឬក៏ស៊ែរព្រឹត្តិការណ៍ព័ត៌មានរឿងរ៉ាវមួយចំនួននៅលើគណនី Facebook របស់ខ្លួនយុវជនខីវិស័យយល់ថាព័ត៌មានដែលចែកចាយតាមបណ្ដាញសង្គម Facebook វាមានភាពជឿនលឿនជាងព័ត៌មានដែលធ្វើឡើងដោយអ្នកសារព័ត៌មានព្រោះថាអ្នកសារព័ត៌មានអាជីព មុននឹងចេញផ្សាយតែងស្វែងរកប្រភពជាក់លាក់និងគ្រប់ជ្រុងជ្រោយដែលត្រូវការពេលវេលាយូរចំណែកឯព័ត៌មានរបស់អ្នកលេង Facebook ក៏អាចបង្កនៅបញ្ហាតាមផ្លូវច្បាប់មួយចំនួនផងដែរផងវិជ្ជមាននេះទីមួយគឺយើងមិនឃើញថាព្រឹត្តិការណ៍គឺបានចែកចាយបានលឿនបើយើងចាំអ្នកសារព័ត៌មានជាតិគាត់យកព័ត៌មានគេទៅចុះវាព័ត៌មានហ្នឹងវាលែងវាលែងជាព័ត៌មានក្តៅៗគឺព័ត៌មានទៅជាវិញទីពីរព័ត៌មានដែលគាត់ធ្វើឡើងដោយមហាជននឹងគឺព័ត៌មានហ្នឹងវាខ្លះវាសុក្រិតជាងអ្នកសារព័ត៌មានអាជីពមួយចំនួនផងអញ្ចឹងអាហ្នឹងវាជាចំណុចល្អ ហើយចំណុចតែມັນល្អហ្នឹងទីខ្លះព័ត៌មានដែលធ្វើឡើងដោយមហាជននឹងគឺគាត់មិនបានគ្រប់នៅជីវិតគាត់ដល់ថាត្រូវសេវីណាតមុនទីខ្លះដោយសារការយល់ច្រឡំក៏មានដែរអញ្ចឹងហើយទីទីមួយទៀតគឺសារព័ត៌មានដែលធ្វើឡើងដោយមហាជននៃថាការចែកចាយដោយមហាជនឃើញសារតតគ្នាហ្នឹងក៏វាអាចនាំឲ្យមានបញ្ហាផ្លូវច្បាប់កើតឡើងដែរបើទោះបីជាមើលគ្រប់ព័ត៌មានដែលបានផ្សាយគឺទាំង Facebook និងកាសែតក៏លោកពិសីនៅតែរំពឹងថាព័ត៌មានដែលធ្វើឡើងដោយអ្នកសារព័ត៌មានអាជីព គឺផ្ដល់ទំនុកចិត្តជាងការទទួលបានពី Facebook ព្រោះថាអ្នកសារព័ត៌មានមានការថ្លឹងថ្លែងនិងស៊ើបសួរច្បាស់លាស់ព័ត៌មានអាជីពនេះថាជាព័ត៌មានដែលធ្វើឡើងដោយអ្នកសារព័ត៌មានច្បាស់លាស់ហើយតែក៏យើងមិនអាចចោលនៅសារព័ត៌មានមហាជនដែរដើម្បីយើងយកសារព័ត៌មានមហាជនមកទៀងទាត់ជាមួយនឹង សារព័ត៌មានដែលធ្វើឡើងដោយអ្នកកសែតតតែម្ដងណាអញ្ចឹងយើងនឹងមើលទៀងទាត់នេះហ្នឹងប៉ុន្តែអ្វីជាការសំខាន់ខ្ញុំបដទៅលើអ្នកសារព័ត៌មានជាច្រើនជាងពួកគាត់ការសេវាគាត់គឺមានលក្ខណៈល្អហើយខ្ញុំក៏សូមស្នើសុំតទៅមហាជនដែលគាត់ជាអ្នកសារព័ត៌មានមហាជនហើយគាត់ជាប្រយោគរូបភាពដែល
មើលទៅមានលក្ខណៈសុក្រិតហើយព័ត៌មានដែលផ្សេងហ្នឹងគុំលំអៀងទៅលើនិន្នាការនយោបាយដើម្បីធ្វើឲ្យព័ត៌មានហ្នឹងវាចង់និយាយថាវាមានគុណភាពល្អណាមានសម្លេងនិយាយខ្សែខ្សៅតែចូលចិត្តតាមដំណឋានការសង្គមលោកសៀសីហានិស្សិតផ្នែកច្បាប់ម្នាក់បានលើកឡើងថាលោកចូលចិត្តភាពជឿនលឿនរបស់អ្នកលេងហ្វេសប៊ុកដែលផ្ដល់នូវដំណឹងបានលឿនជាងការមើលព័ត៌មានដែលអ្នកសារព័ត៌មានសរសេរ ตัวอย่างประกาศมวยจำนวนโลกบ้านเมืองวิดีโอได้เกิดถอดบ้านได้ทั่วไอ้โลกชื่อเจ๊ะเลือกปอดมิ้นได้แต่ตัวบ้านปีนักเล่นเฟซบุ๊กเต็มนู่นคิมปอมเมนนาตามซาปอมเมนเซนเซนตอนท้ายปอมเมนนาเจนตามเฟซบุ๊กตามนักเล่นเฟซบุ๊กน้องเสียต่อคนนั้นปอมเมนเป็นมันจิบากาบร้อยเพียร้อยเดียวจิบากาทำตามสดเรื่อยสายสเปียร้อยจ่อเตยยังไง จับผู้ฟ้องเหมือนนั้นทวิปปะกรรมรอยเขียร้อยตึ้งตึ้งหนึ่งการเมืองคืนท่าบรรดาสังคมกบปุงเมียนอติปุลคลั่งจำปูกาพดอลปอดเมียนลูกแป้นบนนาประเทียนคลับเนกสายกัมพูชีบานในดังดาท้าบรรดาสังคมบานทั่วเมียนปอดเมียนมวยจำนวนดังใบบ่งปูปริยากาสังคมรุมโลบกรอมสลัดทว่าวิจิจิเวเนกซาปอดเมียน นั่งรุมลบเลือดสิกได้ถลายทั้งนอกระบบกุลบรรดาสังคมนั่งบานเพื่อเอาเมียนปอดเมียนมวยจุนรุดได้บ่มพุ่งปริยากาสังคมอย่างเช้าเหมือนเดิมเฮ้ยรุมลบกรมตรวจสอบจีจีเวะระบบในซาปอดเมียนรุมลบเราในคลายตรงระบบกุลจนเฮ้ยกลับในกระแสการบุญจีเยื้องยืมจ้องเอาเนี่ยซาปอดเมียนระบบยืนนั่งปีมวยคือดาวตัวกลุ่มรูมุนเกะหายเยื้องก้มปราบพระหาไว้ได้ข้อกรมตรวจสอบจีจีเวะ ไอ้ทีปียืนจังเนี่ยซาเอาเนี่ยปราบดังได้ส่งน้องนั้นเอาไอ้ตัวเพื่อตามยืนอย่างนั้นนะนี่คือการรวมจุดไหนจะบอกยืนแบบเนี่ยกระซาจึงจะรุกนี่บรรทันท้าบรรดาสังคมเมียนจำนวนละอดอลประเชียบรวดตรังท้าอาจปลอมน้อมเนื้อปอดเมียนระหะสมบูบ๊ายนั่งดอยเสรีปนตายสโลเปียนุได้ปอดเมียนเพียจรานแต่เจนพายดอยเนี่ยเลงบรรดาสังคมคือเหมือนบางเพียงตัว การเจนปีการจะจำรำนั่งมันฉลองบรรจังปีเทียบเปิดจะได้ขนมสังคมบัดบรรดาสังคมรักไงนี้วิมีนจำนวนละอ้อพ้องเนี่ยละพ้องไปละอ้อหนุ่มตรองช้าที่ปวดรอดยืนจิตเช้าบานตะตูปอดมีนเลื่อนรอดฮะให้สมบูบ่ายให้ดาวิเสรีดามยาบรรดาสังคมดังคนแต่จำนวนอักขระบอกวิ่งหนุ่มตรองช้า ปอดมีนได้เก็บทรายทั้งบรรดาสังคมนั่งคือเพื่อเช้าเรื่องลบที่ปอดมีนได้อัดมันติดรถที่ปอดมีนได้จามรามมันเปิดให้มันชอบเป็นจังการปฏิเสธได้ได้คือเอาจุนการเต๋อคือปัญญาการสังคมนั่งเราอัดอู่เหมือนเดิมนี่ก็บังการบานตะกี้กายจีประมาทนี่ยุ่งยุ่งเพื่อมีหนุ่มเพื่อหงษาได้ที่สุดได้เช้าเหมือนเดิมดูชนิดนี่คือปัญญาการมุ่งได้ยืมมาจองคืน แต่อย่างนั้นเนี่ยชลอยชลองปอดเมียนปอดเต้หนึ่งจีเนี่ยนิปุ่นสิบเพอผ่องนู่ลูกปุยเกียโยธากาจับกันตุรุซับเมือประกาศเนียนเนี้ยได้ประเชียร์ปรับใจใจตามบรรดาสังคม Facebook เวียนเหมือนเมียนเชียร์ปอดเมียนกรุบจงจุยลอยเวียกรอนแต่เชียร์ดำนังมุ้ยได้ตรักบานใจใจบรรตอกเนี้ยใต้ปนอ การตู้ซับยังมือประกอบบรรดาสังคมโซเชียลมีเดียมีในทางเฟซบุ๊กนั้นเวียเชียดำนังให้บรรดาเชียร์ปอดมีนเลยปอดมีนตัวใจเจงผลัดเจงดอยเชียร์ซาปอมีนจีบเชียร์วัชชุเชียร์ตู้ตู้เชียร์กระไซเชียร์ตู้สนามใดนั้นบางก็จะเซตั้งคือดาวปอมีนครบมีในทางตมรงเชียร์การเซตเชียร์ปอดมีนมีในทางวายวายเอ ไฟวายเอชไฟวายเอชมีในทางนอนน้ามีในทางนอนน้าคลับแปะปอนักนองเรื่องนั้นการล้างในไอ้น้าเปลี่ยนน้าการล้างยางโดยเหมือนได้ให้มีนใส่ล้างการล้างนั่งให้บีบปากปอใส่คลาสเหตุการณ์นั่งมีการล้างยางโดนในต่อยังมีนไฟวายเอชนั่งกลุ่มนั่งบานเตาเชียร์ปอดมีนบานให้บอกปอมีนช่างบานยังบีบดอจุ่มในดังอักกนจันจ่าดับเบิลยองจูนันตีบอดยาการได้ในยองปีในจุ่มนิ้งท่าปฏิการไปเฟซบุ๊กมันแมนเชียร์ปอดมีนลอย ลุงในอาชีพปีปอดเมียนกรุ๊ปประกาศบอสสัมเพียบอสบิเพียหนึ่งในตีสำคัญจีจารันตีตามปริยัติวิชุ VAYO FM 105.5 เมกะเฮิร์ตสายเชิงปริกิตินีพนมปิง 102.5 เมกะเฮิร์ตขัดประเสริฐอนุ 8.5 เมกะเฮิร์ตขัดบัตรดับบองหนึ่งขัดซีมเรียบหนึ่งตามปริยัติเกฮัตตมปอ www.vayofm.com
ចា៎នៅពេលនេះកម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុវិយោបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរកកំហុសឆ្គងដែលបានកើតឡើងដល់ចេតនានៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវិយោទាំងអស់សូមអរគុណនិងសូមជម្រាបលា